ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះថាងហាក់សែហើយខ្ញុំនឹងត្រូវបន្តការសិក្សាវគ្គ Diploma of Business of Marketing and Management នៅសាកលវិទ្យាល័យ Kaplan of Singapore នៅប្រទេសសិង្ហបុរីដំបូងខ្ញុំសូមអរគុណទៅដល់ខាងក្រុមការងារ for Springboard for Education of Cambodia ដែលពួកគាត់បានជួយប្រឹក្សាផ្ដល់យោបល់សំខាន់សំខាន់ទៅលើសាកលវិទ្យាល័យដែលខ្ញុំអឺពេញចិត្តហើយពួកគាត់បានជួយរៀបចំឯកសារតាំងពីថ្ងៃដំបូងរហូតដល់ថ្ងៃដែលទទួលបានវីសាជាសិស្សមិនត្រឹមតែប៉ុណ្ណោះខ្ញុំបាទក៏ទទួលបានគូប៉ុងចំនួន2សន្លឹកដែលមួយគឺជាគូប៉ុនប្រឡងតេស្ត IELTS អឺមិនអស់លុយ100%និងមួយទៀតគឺជា coupon ដែលទទួលបានអឺសំបុត្រយន្តហោះមិនអស់លុយជាចុងក្រោយខ្ញុំបាទសូមអរគុណទៅដល់ខាងក្រុមការងារ Springboard for Education of Cambodia ម្ដងទៀតអឺដែលពួកគាត់បានជួយសម្រេចបំណងដ៏ធំធេងរបស់ខ្ញុំអរគុណ។